TK Entertainment Hey yo, what's up bro?ខ្ញុំមានប្តីអង្ហើយកំឡុងខ្ញុំអើយទៅរកប្រពន្ធស្រុកណាទៅផ្ទះម្ដងម្ដងឃើញតែមេម៉ាយដើរឆ្លេឆ្លាទំបានទេណាតែពុកប្រាប់ថាចាំពុកជួយសេរីឃើញគេរៀបការចិត្តចង់តែរៀបការដែរគ្មានអ្នកមើលថែគ្មានអ្នកនៅក្បែរអុយលូនលីណាស់តើមើលបាយយើងអត់គូរឿងឯកាមតិចបើថាយើងងាកទៅឆ្វេងឬចេញទៅស្ដាំពីសុខសង្សារមរេមិនទៅយើងសោះសាគេថាអាយរស់សេចក្ដីសុខសាន្តប៉ុន្តែវាមិនទាំងស្រុងឬមិនល្អនឹងមានមិនខានពេលខ្លះអាចធ្វើឲ្យជឿពេលគេហៅទៅជាមិនលឺថាតើមើលមានគូល្អឬក៏សេចក្ដីជាកន្លែងដែលភ្លឺជួយពីបាច់ប្រូទៅធ្វើឲ្យចិត្តឲ្យសប្បាយនៅពេលដែលគូវាតបប្រកបណាស់ទៅណាមិនឆ្ងាយទេខ្ញុំទៅដណ្ដឹងឯស្រុកផ្សេងសប្បាយមែនទែនព្រោះដឹងខ្លួនថាចិត្តមានភ័យមុំកំពុងលេងទីពុកអើយជំរាបលាទុកឲ្យពុំងាលេងតទៀតចុងពុកថាកូនប្រុសឈប់គិតខ្វល់ខ្វាយអ្នកកូនក៏បាយទុំមេម៉ាយក៏នាងជាស្រីអើខ្លួនខ្ញុំអើយឬមួយនេះជានិស័យមេម៉ាយសោះខ្ចីការឲ្យលោកលៃមានកូនប្រាស្រាប់អីចុះមិនអើយប្រុសវិញ go no បបេងចិត្តកុំព្រាតច្រើនយកទៅកុំយូរកុំមានរែកខ្វល់ខ្វាយហើយចិត្តទៅលោមានម៉ាយចិត្តស្រឡាញ់ប្តីនោះប្រសំជាគូអ្នកមិនដាយបងគាត់ថាមានម៉ាយក៏ជាស្រីមានម៉ាយមានអបិសុទ្ធមានម៉ាយចិត្តថ្នមប្តីមានទាំងកូនមានទាំងផ្ទះរមមិនសូវហត់អីចាប់ឲ្យកាមួយនេះឲ្យចប់ដូចជាប្រូមានន័យអីខ្ញុំទៅដណ្ដឹងឯស្រុកផ្សេងសប្បាយមែនទែនព្រោះដឹងខ្លួនថាចិត្តមានភ័យទៅដល់ផ្ទះគេឃើញកូនក្រមុំកំពុងលេងទីពុកអើយជំរាបលាទុកឲ្យពុំងាលេងតទៀតចុងពុកថាកូនប្រុសឈប់គិតខ្វល់ខ្វាយអ្នកកងក៏បាយទុំមេម៉ាយក៏នាងជាស្រីអើខ្លួនខ្ញុំអើយ